មួយថ្ងៃហ្នឹងយើងគ្រប់គ្នាហ្នឹងជួបរឿងច្រើនណាស់ រឿងល្អខ្លះ មិនល្អខ្លះ គេសរសើរ គេនិន្ទា រកស៊ីចំណេញ រកស៊ីខាត អ្នកនេះនិយាយចេះ អ្នកនោះនិយាយចុះ ហើយបើយើងអោបក្រសោបរែកពុនរឿងទាំងអស់នោះទុកក្នុងចិត្តច្រើនពេក វាក្លាយទៅជាសម្ពាធ វាក្លាយទៅជាអម្រែក ហើយជាពិសេសទៅរឿងមិនល្អហ្នឹង ដោយកម្លាំងនៃការធ្វើទុកក្នុងចិត្តខុសទំនង ក្នុងធម៌លោកហៅអយោនិសោមនសិការៈហ្នឹង យើងចាំ យើងយកមកត្រេះរិះ យកមកពិចារណា ហើយអញ្ចឹងវានាំឲ្យកើតទុក្ខ យើងអនុញ្ញាតឲ្យអកុសលវិបាក រឿងមិនល្អហ្នឹង ពេលយើងជួប យើងកើតទុក្ខម្ដង យើងយកមកពិចារណា យើងកើតទុក្ខម្ដងទៀត មួម៉ៅកើតទុក្ខកូនចៅទុក្ខនឹងច្រើនដង។ អញ្ចឹងវាតលថាអ្វីដែលយើងជួបហើយវារលត់ ហើយអារម្មណ៍នៅក្នុងធម៌គឺថាកើតហើយរលត់ កើតហើយរលត់ ទោះជាអារម្មណ៍ល្អក្តី អារម្មណ៍មិនល្អក្តី អ្វីដែលមកប៉ះនឹងភ្នែកនឹងតិចរបស់យើងហ្នឹង វារលត់ទៅបាត់ហើយ។ រៀនធ្វើចិត្តយើងមិនអាចធ្វើដូចជាបតីរបស់ព្រះអរហន្តបានទេ។ លោកប្រៀបធៀបទៅនឹងទឹកនៅលើស្លឹកឈូក តែកាលណាផ្អៀងទៅ ទឹកនឹងហូរចេញពីស្លឹកឈូក លែអត់មានប្រឡាក់អីទេ។ បតីរបស់ព្រះអរហន្តហ្នឹង លោកអត់មានប្រឡាក់ជាប់នឹងរឿងដែលកើតឡើងនឹងទេ។ លោកកំណត់ដឹងច្បាស់ណាស់ថា បើជួបរឿងល្អ អារម្មណ៍ល្អ ជាកុសលវិបាក ជាផលរបស់បុណ្យ បើជួបរឿងមិនល្អ អារម្មណ៍មិនល្អ ជាផលរបស់បាប ជាអកុសលវិបាក ហើយកើតហើយវារលត់ទៅហើយ ទោះជាផលបុណ្យក្តី ផលបាបក្តី ទៅហើយ លោកមិនជំពាក់ជាប់ទេ។ ដែលអញ្ចឹងហើយដែលលោកមិនមានទុក្ខហ្នឹង ដោយសារលោកមិនជាប់ជាមួយនឹងអ្វីដែលកើតឡើង មិនជាប់ជាមួយនឹងអារម្មណ៍ អារម្មណ៍រលត់ទៅក៏រលត់ទៅហើយ។ ក្នុងន័យយើងអនុវត្តប្រចាំថ្ងៃ ដូចថាយើងមិនយកនៅអារម្មណ៍មិនល្អហ្នឹងយកមកដុតរោលខ្លួនឯងម្ដងទៀតទេ ពីព្រោះវាធ្វើឲ្យយើងកើតទុក្ខម្ដងហើយ។ ឧទាហរណ៍ថាដើរទៅជំពប់ជើង ឧទាហរណ៍ថាសម្ដីមិនល្អរបស់អ្នកដទៃហ្នឹង ឮហ្នឹងជាអកុសលវិបាក ជាផលរបស់បាប យើងធ្លាប់ធ្វើកម្មអាក្រក់ពីណាមកទៅ វាឮសំឡេងអាក្រក់ហ្នឹងមកវិញ។ ប៉ុន្តែតើតែយើងមានកម្លាំងបញ្ញាទៅកាត់អាហ្នឹងថាហើយ ហើយចប់ហើយ ត្រូវដោះស្រាយឲ្យហើយ ហើយហើយ កុំសូវយកមកម្លឹកម្លើក យកមកច្រាមចិត្តខ្លួនឯងឲ្យក្តៅក្រហាយដោយសាររឿងហ្នឹងណា។ យើងទុកពេលវេលាធ្វើអំពើល្អ ប្រឹងប្រែងតស៊ូក្នុងកិច្ចការងាររបស់យើង។ រឿងកម្មចាស់យើងគ្មានសមត្ថភាពទៅកែកម្មចាស់បានទេ តែដល់ពេលវាមានឱកាសវាឲ្យផល អញ្ចឹងយើងខំសាងអំពើល្អ ពូជល្អ បុណ្យកុសលនឹងវានឹងជួយយើងឲ្យបានផលល្អត្រឡប់មកវិញ។ យើងជឿជាក់នៅលើកម្លាំងនៃអំពើល្អហ្នឹង អញ្ចឹងយើងអត់កើតទុកថាមិនបានខ្ញុំអញ្ចឹង មិនជីវិតខ្ញុំមកភ័ព្វម្លេះ អត់ទេ ពីព្រោះយើងកំណត់ដឹងថានឹងជាផលនៃអំពើដែលយើងបានធ្វើ ហើយយើងប្រឹងសាងអំពើល្អថ្មីទៀតទៅ ហ្នឹងទើបយើងមិនសូវកើតទុក្ខ។ អតីតកាលពីរប្រភេទអតីតកាលខ្លះល្អអតីតកាលខ្លះមិនល្អទេជារឿងធម្មតាសម្រាប់ជីវិតមនុស្សម្នាក់ម្នាក់ហើយអតីតកាលទាំងពីរនោះបានរលត់បាត់ទៅហើយអ្នកមិនអាចបកក្រោយទៅកែប្រែវាបានទេតែបើអ្នកគិតត្រូវអ្នកអាចកែច្នៃវាបានជាប្រយោជន៍សម្រាប់សាងអនាគតល្អទៅខាងមុខបើអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចរំលឹករំលើកវាឡើងវិញដើម្បីឲ្យចិត្តបានជ្រះថ្លាម្ដងទៀតបានសប្បាយចិត្តម្ដងទៀតអ្នកក៏ឈ្មោះថាបានធ្វើបុណ្យម្ដងទៀតដែរដែលនៅក្នុងធម៌លោកហៅថាអបរចេតនាឧស្សាហ៍រំលឹកដល់ទានដែលអ្នកបានឲ្យដល់អំពើល្អដែលអ្នកបានសាងរំលឹកឲ្យបានរឿយរឿយចិត្តអ្នកបានចម្រើនដោយបុណ្យចម្រើនដោយភាពត្រជាក់ត្រជុំឧបមាដូចជាការចាក់ទឹកដាក់ជីដល់ដំណាំដែលអ្នកបានដាំដំណាំនោះនឹងផ្ដល់ផលកាន់តែច្រើនឡើងតែបើអតីតកាលនោះជារឿងមិនល្អជារឿងអកុសលចាត់ទុកថាវាជាផលបាបចាស់ទៅចោះយកវាជាមេរៀនជាមូលដ្ឋាននៃការប្រុងប្រយ័ត្នលើក្រោយហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំស្ដាយអីព្រោះបើស្ដាយទៅក៏មិនអាចកែប្រែអ្វីបានដដែលហើយបើអ្នករំលឹករំលើកវាញឹកញាប់ពេកវាមានតែនាំឲ្យចិត្តអ្នកក្តៅក្រហាយប៉ុណ្ណោះហួសហើយអតីតកាលល្អក្តីមិនល្អក្តីបានកន្លងហួសទៅហើយទោះបីអ្នកស្ដាយប៉ុណ្ណាក៏ទាញមកវិញមិនបានដែរអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរនៃធម្មជាតិរបស់វារឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងរឿងមិនល្អជាផលនៃអកុសលកម្មដែលអ្នកបានប្រព្រឹត្តពីមុនមកជីវិតរបស់មនុស្សម្នាក់ម្នាក់ប្រព្រឹត្តទៅតាមកម្លាំងកម្មដែលខ្លួនបានធ្វើពីអតីតផងកម្មក្នុងពេលបច្ចុប្បន្នផងអ្នកមិនអាចរត់គេចពីផលនៃកម្មបានឡើយរឿងខ្លះកើតឡើងហួសពីការស្មានរបស់អ្នកហើយអ្នកគ្មានសមត្ថភាពទៅបង្គាប់បញ្ជារឿងខាងក្រៅបានទាំងស្រុងទេកម្លាំងអ្វីស្មើដោយកម្លាំងកម្មមិនមានឡើយណដ្ឋិកម្មੰសមੰពលំ បើមានហេតុគ្រប់គ្រាន់រឿងនឹងកើតឡើងអ្វីៗមិនមែនជារឿងចៃដន្យទេបើអ្នកបានជួបរឿងមិនល្អហើយអ្នកកើតចិត្តមួម៉ៅក្តៅក្រហាយអ្នកបានបង្កើនទុក្ខនោះឲ្យមានទម្ងន់ទ្វេដងរឿងក៏អាក្រក់ចិត្តក៏មួម៉ៅទុក្ខទាំងកាយទុក្ខទាំងចិត្តណាស់ហើយចុះរឿងបានកន្លងផុតទៅហើយចាត់ទុកជាមេរៀនជាបទពិសោធន៍សម្រាប់ការសម្រេចចិត្តលើកក្រោយចាប់ផ្ដើមសារជាថ្មីគិតរឿងថ្មីនិយាយរឿងថ្មីធ្វើកិច្ចការងារថ្មីលទ្ធផលក៏បានថ្មីដែរអតីតកាលមិនមែនជាផ្ទះសម្រាប់អ្នកនៅទេវាគ្រាន់តែជាស្រមោលទេតើតែបើរឿងអតីតកាលនោះជារឿងល្អជារឿងបុណ្យកុសលអ្នកអាចចងចាំនិងរំលឹករំលើកដល់អំពើល្អនោះរឿយៗដើម្បីឲ្យចិត្តបានរីករាយម្ដងទៀតបានបុណ្យម្ដងទៀតសេរីសួស្តីមួម៉ៅច្រើនសេរីរត់ចេញរីករាយវិញសេរីរត់ចូលជាទូទៅយើងឲ្យតម្លៃសេរីសួស្តីទៅលើរឿងល្អល្អរឿងសប្បាយសប្បាយមានលាភមានជ័យជាដើមតែគួរចងចាំថាផលល្អទាំងនោះកើតឡើងអាស្រ័យហេតុល្អហេតុដែលជាកុសលដែលអ្នកខិតខំប្រព្រឹត្តធ្វើពីមុនមកហេតុនៃសេរីសួស្តីនោះមានដូចជាការសេពគប់ត្រូវការតស៊ូព្យាយាមក្នុងកិច្ចការងារដែលអ្នកធ្វើការរៀនសូត្របង្កើនចំណេះដឹងការចេះគួរសមរស់រាយរាក់ទាក់ការចេះចែករំលែកដល់អ្នកលំបាកការចិញ្ចឹមមេដាបេដាសេចក្តីអត់ធន់ទឹកចិត្តមេត្តាទឹកចិត្តត្រជាក់ចិត្តធ្ងន់ចិត្តរស់រាយចិត្តឃ្លាវខ្លាជាដើមទាំងនោះគឺជាហេតុដើមនៃសេរីសួស្តីព្រោះសេរីសួស្តីនោះជាឈ្មោះនៃចិត្តល្អចិត្តជាកុសលចិត្តរីករាយជ្រះថ្លានោះឯងអ្នកបានសាងនៅហេតុនៃសេរីសួស្តីនោះសេរីនឹងរត់មករកអ្នកវិញមិនពិបាករត់តាមវាប៉ុន្មានទេឬក៏មិនពិបាកដើរសួរគ្រូហៅពេកដែររៀនរីករាយទទួលថ្ងៃថ្មីដោយចិត្តស្រស់ស្រាយក្នុងសេចក្តីល្អបើអ្នកគ្មានអ្វីច្រើនយ៉ាងហោចណាស់អ្នកនៅមានជីវិតរស់បន្តមួយថ្ងៃទៀតអ្នកនៅមានដៃមានជើងមានសតិស្មារតីសម្រាប់បំពេញការងារបន្តរៀនរីករាយចំពោះអ្វីដែលអ្នកមានអ្វីដែលអ្នករកបានដោយសុចរិតហើយប្រឹងប្រែងបន្តទៀតតែបើដំណើរជីវិតនេះត្រូវជួបរឿងមិនល្អខ្លះរឿងអពមង្គលខ្លះក៏កុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅរឿងនៅតែជារឿងហើយចិត្ត កាន់តែស្មុគស្មាញថែមជីវិតតែងជួបបញ្ហាខ្លះអីចឹងឯងទ្រាំទៅបើជួបហើយប្រឹងដោះទៅហើយបើដោះហើយត្រូវដើរហួសទៅមុខទៀតកុំស្ពាយរឿងសំពីងសំពងពេកសិរីសួស្តីមិននៅជាមួយយើងទេទុកពេលវេលាដែលនៅមានសេសសល់សម្រាប់គិតរឿងថ្មីធ្វើការងារថ្មីសាងបុណ្យថ្មីដើម្បីបានសិរីសួស្តីថ្មីបារមីខ្លាំងពូកែក្នុងព្រះពុទ្ធសាសនាពាក្យថាបារមីសំដៅយកគុណធម៌ទាំងឡាយដែលនាំឲ្យបានត្រាស់ដឹងឬគុណជាតិដែលនាំឲ្យបានរួចផុតពីទុក្ខរួចផុតពីសង្សារវដ្តព្រះពុទ្ធអង្គនៃយើងបានបំពេញនៅបារមីអស់ច្រើនលានកោតជាតិទម្រាំបានត្រាស់ដឹងជាព្រះពុទ្ធបារមីដែលព្រះអង្គត្រូវបំពេញមាន10ដែលលោកហៅថាទសបារមីឬម្យ៉ាងទៀតលោកហៅថាពុទ្ធការកធម៌គឺទី1ទានបារមីការចែកទានសង្គ្រោះដល់អ្នកដទៃដោយចិត្តករុណាទី2សីលបារមីការរក្សាកាយវិចាឲ្យបានល្អមិនបៀតបៀនអ្នកដទៃទី3នេខមៈបារមីការចេញសាងភ្នោះឆ្ងាយពីកាមគុណទី4បញ្ញាបារមីការសន្សំចំណេះដឹងការប្រើបញ្ញាញាណសម្រាប់ត្រេះរិះពិចារណាក្នុងការដោះស្រាយបញ្ហាទី5វិរិយៈបារមីការតស៊ូព្យាយាមជំនះការលំបាកក្នុងការបំពេញភារកិច្ចរបស់ខ្លួនទី6ខន្តិបារមីសេចក្តីអត់ធន់ចំពោះពាក្យសម្ដីអ្នកដទៃឬការងារលំបាកផ្សេងៗទី7សច្ចៈបារមីការរក្សាពាក្យសច្ចៈមិនក្បត់ពាក្យសន្យាទី8អធិដ្ឋានបារមីការប្តេជ្ញាចិត្តខ្ពស់មិនងាយបោះបង់ការងារចោលទី9មេត្តាបារមីសេចក្តីស្រឡាញ់ទឹកចិត្តមេត្តាទឹកចិត្តត្រជាក់មិនងាយខឹងក្រេវក្រោធនិងទី10ឧបេក្ខាបារមីការមិនរំភើបញាប់ញ័រចំពោះអារម្មណ៍ល្អក្តីមិនល្អក្តីដែលកើតឡើងក្នុងជីវិតពេលព្រះពោធិសត្វបានបំពេញនៅបារមីទាំង10នេះគ្រប់បរិបូរណ៍ហើយព្រះអង្គបានបំពេញសេចក្តីព្យាយាមក្នុងសមាធិនិងវិបស្សនារហូតចុងក្រោយព្រះអង្គបានត្រាស់ដឹងនៅមាគាទៅកាន់ទីរំលត់ទុក្ខពោលគឺព្រះនិព្វានដែលយើងសន្មតថាព្រះពុទ្ធបានត្រាស់បុណ្យកុសលដែលព្រះអង្គបានបំពេញមកបានជួយឲ្យព្រះអង្គបរិបូរណ៍ដោយលក្ខណៈសម្បត្តិទាំងកាយទាំងវាចាទាំងសតិបញ្ញាដល់ព្រមបានជាទីពឹងនិងជាទីគោរពស្រឡាញ់កោតខ្លាចនៃមនុស្សនិងទេវតាទាំងឡាយរីឯពាក្យថាបារមីវត្តនេះពូកែព្រះអង្គវត្តនោះស័ក្តិសិទ្ធិជាដើម។ ដែលជាទូទៅយើងឲ្យតម្លៃទៅលើអភិនិហាបារមី ឫទ្ធានុភាពដែលធ្វើឲ្យគេកោតខ្លាចជាដើម។ បើនិយាយតាមន័យព្រះធម៌ ព្រះពុទ្ធជាម្ចាស់បានបរិនិព្វានបាត់ទៅហើយ គ្មានវិញ្ញាណឬបារមីអ្វីបន្តិចបន្តួចនៅសេសសល់ឡើយ។ អ្វីដែលព្រះអង្គបន្សល់ទុក គឺឱវាទពាក្យព្រានប្រដៅ ដែលជាផ្លូវនាំយើងឲ្យបានរួចផុតពីទុក្ខ។ ព្រះពុទ្ធរូបជារូបស្នង ជារូបតំណាងព្រះពុទ្ធជាម្ចាស់ សម្រាប់បានជាទីនឹករលឹក និងគោរពបូជា តែព្រះអង្គគ្មានចិត្តគ្មានវិញ្ញាណអ្វីមកដឹងរឿងយើងបែបបន់អ្វីឡើយ ព្រោះព្រះអង្គបានរំលត់ខណ្ឌទៅកាន់បរិនិព្វានហើយ។ បើបងប្អូនទៅថ្វាយបង្គំព្រះពុទ្ធរូប សូមថ្វាយបង្គំដោយការដឹងគុណ ដែលព្រះអង្គជួយណែនាំយើងឲ្យបានសេចក្តីសុខ ថ្វាយបង្គំដោយសេចក្តីគោរពចំពោះគុណធម៌របស់ព្រះអង្គ មិនគួរទៅថ្វាយបង្គំបួងសួងសុំឲ្យព្រះអង្គជួយយ៉ាងនេះយ៉ាងនោះទេ ព្រោះវាជាសទ្ធាដែលប្រាសចាកបញ្ញា។ ឧបមាដូចអ្នកដំណើរ ប៉ុន្តែដើរទាំងពិការភ្នែក។ តែសូមចងចាំថា ការថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់ដោយសេចក្តីគោរពពិតប្រាកដដោយសមាទិដ្ឋិ នឹងបានទទួលផលអានិសង្សច្រើនឥតគណនា តែផលនោះមិនមែនព្រះពុទ្ធជាអ្នកផ្ដល់ឲ្យយើងទេ គឺផលកើតពីចិត្តជ្រះថ្លាក្នុងចិត្តរបស់យើងផ្ទាល់ ដែលបានថ្វាយបង្គំចំពោះព្រះពុទ្ធជាម្ចាស់ដោយសទ្ធាប្រកបដោយបញ្ញា។ រីឯឫទ្ធិអានុភាពឬហេតុភេទផ្សេងផ្សេង អាចជាអានុភាពរបស់ពពួកអមនុស្សឬទេវតាឬខ្មោចព្រាយដែលអាស្រ័យនៅទីនោះ ឬថែរក្សានៅតំបន់នោះ ជាអ្នកបណ្ដាលឲ្យមានឡើង តែដាច់ខាតមិនមែនជាបារមីឬវិញ្ញាណរបស់ព្រះពុទ្ធឡើយ។ ពពួកអមនុស្សនៅទីនោះអាស្រ័យនឹងព្រះពុទ្ធរូប ក៏ទទួលនៅសក្ការៈបូជាផ្សេងផ្សេងពីមនុស្សម្នាទាំងឡាយដែលយកទៅបូជា។ និយាយនេះមិនហាមឃាត់ថាឲ្យបងប្អូនឈប់គោរពបូជាទេវតាទេ តែត្រូវធ្វើដោយសមាទិដ្ឋិត្រឹមត្រូវ កុំឲ្យក្លាយជាមង្គលភ្ញាក់ផ្អើលដែលផ្ទុយពីឱវាទព្រះពុទ្ធទៅវិញ។ យើងអាចសម្ដែងការរាប់អាន ការគោរពបូជាដល់ទេវតានិងអមនុស្សទាំងនោះ តាមរយៈការផ្សាយមេត្តាចិត្ត ការជូនបុណ្យកុសល ការថ្វាយគ្រឿងសក្ការៈផ្សេងផ្សេង ឧបមាដូចជាការរាប់អានអ្នកជិតខាងដូច្នោះឯង សូមឲ្យគេបានសុខបានចម្រើន ហើយជួយថែរក្សាគ្នាទៅវិញទៅមក តែមិនគួរផ្ដេកផ្ដួលចិត្តបាត់បង់ជំហរលួងខ្លួនដើរតែបន់ស្រន់បួងសួងសុំសេចក្តីសុខពីគេឡើយ ហើយភ្លេចធ្វើមូលហេតុនៃសេចក្តីសុខនោះដោយខ្លួនឯង ព្រោះអ្វីៗគ្រប់យ៉ាងសុទ្ធតែមានហេតុផល។ បើអ្នកគ្មានបុណ្យទេ អង្វរកយ៉ាងម៉េចក៏ទេវតាមិនអាចជួយអ្នកបានដែរ។ គេជួយយើងទាល់តែយើងមានបុណ្យខ្លួនយើងដែរ។ ដូចភាសាអង់គ្លេសមួយថា There is no free lunch។ បើអ្នកជាមនុស្សមានបុណ្យ មិនចាំបាច់សុំទេវតាឲ្យជួយក៏បានដែរ គឺជាភារកិច្ចរបស់គេត្រូវតែជួយអ្នក ដូចពេលដែលព្រះពុទ្ធជាម្ចាស់នៃយើងទ្រង់ចុះចាប់បដិសន្ធិ មានទេវតាមកថែរក្សា ព្រះគោរបស់ព្រះមេដាព្រះអង្គជាប្រចាំ។ សូមចងចាំថាទេវតាខ្លះជាសមាទិដ្ឋិ ទេវតាខ្លះជាមិច្ឆាទិដ្ឋិ យល់ខុសហើយអាចនាំអ្នកឲ្យដើរផ្លូវខុសដែរ។ មិនមែនទេវតាសុទ្ធតែល្អទាំងអស់ទេ។ យើងមានទុក្ខដោយយើង ទេវតាមានទុក្ខដោយទេវតា។ នាពេលមួយព្រះឥន្ទជាសកទេវរាជពិបាកចិត្តពេក រកអ្នកណាជួយមិនបាន ក៏ចូលមករកព្រះពុទ្ធជាម្ចាស់ សូមព្រះអង្គឲ្យជួយសម្រាលទុក្ខ។ ព្រះអង្គក៏ពន្យល់ព្រះឥន្ទរហូតបានធូរស្បើយពីសេចក្តីទុក្ខ ហើយត្រឡប់ទៅឋានត្រៃត្រឹងវិញ។ ដោយសារគុណធម៌បញ្ញាញាណរបស់ព្រះអង្គ ធ្វើឲ្យព្រះឥន្ទក៏មករកព្រះអង្គដែរ។ ជាសរុបមក បារមីក្នុងព្រះពុទ្ធសាសនា សំដៅលើកុសលធម៌ទាំង10 ដែលនាំឲ្យបានរួចផុតពីទុក្ខ។ បារមីនោះពិតជាពូកែមែន ព្រោះបានធ្វើឲ្យយើងក្លាយជាមនុស្សល្អបន្តិចម្ដងបន្តិចម្ដង រហូតបានត្រាស់ដឹងនៅសច្ចធម៌ ជាទីបំផុតបានរួចផុតពីទុក្ខ និងបានជាទីពឹងសម្រាប់មនុស្សនិងទេវតាទាំងឡាយ។ យើងគ្រប់គ្នាគួរសន្សំបារមីទុក្ខក្នុងចិត្តរបស់យើងឲ្យបានច្រើន យើងនឹងក្លាយជាមនុស្សមានបារមី ហើយមិនពិបាកទៅរកបារមីខាងក្រៅទេ។ តែអ្នកនៅតែផ្សាយមេត្តាចិត្ត សូមឲ្យពពួកអមនុស្សនិងទេវតាទាំងឡាយបានសេចក្តីសុខ។ ទ្របគេទ្របយើង ក្នុងដំណើរនៃវដ្តសង្សារនេះ មិនដឹងថាយើងម្នាក់ម្នាក់ជាប់ជំពាក់កម្មជាមួយអ្នកណាខ្លះ ធ្លាប់ធ្វើបាបធ្វើអាក្រក់ចងពៀជាមួយគ្នាពីជាតិណាមកទេ។ កំហឹងគំនុំស្អប់ចងអាឃាតគ្នា ឬបាបកម្មណាមួយ សុទ្ធតែនាំឲ្យមានពៀវេរា កំណើតវិលវល់អន្ទូលទៅមក ដល់ពេលណាមួយ កម្មនោះនឹងវិលមករកអ្នកវិញ។ ពេលកម្មចាស់ឲ្យផល អ្នកក៏ត្រូវជួបរឿងមិនល្អព្រាត់ប្រាស ឬខាតលងចុងទៅ។ អ្នកធ្វើបាបកម្មអាក្រក់តែម្ដងទេ តែពេលកម្មឲ្យផលមិនមែនឲ្យតែម្ដងទេ ត្រូវឲ្យការគេថែមទៀត ត្រូវទទួលផលកម្មនោះច្រើនដងឬច្រើនជាតិ ដោយសារចេតនាក្នុងការធ្វើកម្មនោះច្រើនដែរ គឺចេតនាមុនពេលធ្វើ លោកហៅថាបុព្វចេតនា ចេតនាពេលកំពុងធ្វើ លោកហៅថាមញ្ចនចេតនា និងចេតនាដែលអ្នកធ្វើហើយសប្បាយក្នុងការធ្វើបាបនោះ លោកហៅថាអបរចេតនា។ ពេលធ្វើអាក្រក់ អ្នកខ្លះសប្បាយណាស់ ព្រោះវានាំឲ្យបានទ្រព្យធន បានលៀបបានយោះ ឬឈ្នះគេដោយទង្វើអាក្រក់របស់ខ្លួន។ តែកុំភ្លេចថាការធ្វើបាបនោះ មានឧបមាដូចជាការផឹកទឹកឃ្មុំដែលលាយដោយថ្នាំពិសដូច្នោះឯង ឆ្ងាញ់ពីដំបូង តែចុងក្រោយត្រូវពុលស្លាប់។ យ៉ាងណាមិញ ទ្របរោគដោយការបៀតបៀនអ្នកដទៃ ជាទ្រព្យក្តៅក្រហាយ ជាទ្រព្យមានពៀ មិនសុខកាយមិនសុខចិត្តឡើយ ហើយជាប់ពៀវរាវែងឆ្ងាយ ក្នុងជីវិតបច្ចុប្បន្ននេះផង ក្នុងអនាគតជាតិផង។ បាបកម្មនោះនឹងតាមលងបន្លាចអ្នករហូតដល់ថ្ងៃស្លាប់។ យើងគ្រប់គ្នាគួរខ្លាចបាប ខ្លាចអំពើអាក្រក់ មិនគួរចាញ់បោកវា មិនគួរឲ្យវាដឹកមុខហើយទៅប្រព្រឹត្តអាក្រក់ឡើយ ព្រោះអំពើបាបនោះនឹងនាំទុក្ខមកខ្លួនយើងវិញ។ បាបវានាំឲ្យយើងសប្បាយក្នុងរយៈពេលខ្លី តែត្រូវរងទុក្ខក្នុងរយៈពេលវែង។ គួរមានស្មារតីប្រឹងរកទ្រព្យដោយសុចរិត មិនបៀតបៀន មិនប៉ះពាល់ទ្រព្យអ្នកណាឡើយ។ បានតិចបានច្រើនជាទ្រព្យត្រជាក់ ជាទ្រព្យពោជ័យ។ អ្នករស់នៅដោយសេចក្តីសុខ មិនផិតភ័យ មិនតក់ស្លុតក្នុងចិត្តឡើយ ព្រោះគ្មានអំពើបាបមកតាមលងបន្លាចអ្នក។ ថ្ងៃលៀបថ្ងៃជ័យ ថ្ងៃល្អគឺជាថ្ងៃដែលអ្នករីករាយចិត្ត ថ្ងៃដែលអ្នកបានសាងល្អដោយកាយ ដោយវាចា ដោយចិត្ត។ ព្រឹកឡើងលើកដៃសំពះរំលឹកគុណព្រះរតនត្រ័យ នឹកគុណមេត្តាបិតា ចម្រើនសមាធិផ្សាយមេត្តាដល់សព្វសត្វ ទម្លាប់ពូលវាចាល្អ គិតរឿងល្អ ថ្ងៃនោះក្លាយជាថ្ងៃមានសិរីសួស្តី ថ្ងៃមានលាភ ថ្ងៃមានជ័យ។ ថ្ងៃរះថ្ងៃលិចជាដំណើរនៃធម្មជាតិ មិនល្អមិនអាក្រក់ទេ។ ចំណែករាសីអ្នកឡើងចុះអាស្រ័យលើកម្ម គឺអំពើដែលអ្នកបានសាង។ បើអ្នកបានសន្សំបុណ្យល្អច្រើនពីមុនមក ហើយបុណ្យនោះដល់ពេលឲ្យផល អ្នកក៏ជួបរឿងល្អ រឿងរីករាយ រកស៊ីបានចម្រុងចម្រើនទៅ។ តែបើពេលបាបចាស់តាមទាន់វិញ អ្នកនឹងជួបរឿងមិនល្អ រឿងអកុសល ឬរកស៊ីខាតលងចុងទៅ។ កម្មគឺលោកសំដៅទៅលើអំពើដែលអ្នកបានសាងពីអតីតផង ក្នុងពេលបច្ចុប្បន្នផង។ កម្មនោះជាអ្នកចាត់ចែងឲ្យអ្នកបានជួបរឿងហេង ឬរឿងសយក្នុងដំណើរជីវិតរបស់អ្នក។ បើអ្នកខំប្រព្រឹត្តល្អ ចិញ្ចឹមមាតាបិតា មានចំណេះចេះដឹងច្រើន មានកាយវាចាល្អប្រពៃ ហើយប្រុងប្រយ័ត្នព្យាយាមក្នុងកិច្ចការងារអ្នក បុណ្យពេលបច្ចុប្បន្ននោះនឹងជួយបើកឱកាសដល់បុណ្យចាស់ៗមកឲ្យផលឲ្យអ្នកបានចម្រុងចម្រើន។ តែបើអ្នកប្រព្រឹត្តអំពើមិនល្អពេលបច្ចុប្បន្ន ដូចជាដើរផឹកស៊ីប៉ោឡែ ខ្ជិលច្រអូសធ្វេសប្រហែស កម្មមិនល្អក្នុងពេលបច្ចុប្បន្ននឹងបើកឱកាសឲ្យអកុសលកម្មពីអតីតមកឲ្យផលមិនខាន អ្នកនឹងលិចលង់ និងមិនចម្រុងចម្រើនទៅមុខឡើយ ព្រោះកម្មបច្ចុប្បន្នក៏មិនល្អ កម្មពីអតីតក៏ឲ្យផលថ្ងៃហេងថ្ងៃសួយអាស្រ័យលើកម្មអ្នកអាស្រ័យលើចិត្តអ្នកមិនស្ថិតនៅលើមាត់គេថាទេបើអ្នកចង់បានថ្ងៃល្អចង់បានថ្ងៃជ័យត្រូវខំសាងល្អល្អដោយកាយល្អដោយវាចាល្អដោយចិត្តហើយបើមានថ្ងៃខ្លះអ្នកជួបរឿងសួយជាថ្ងៃដែលបាបចាស់ឲ្យផលសុំគុំកើតទុក្ខទុមនាស់ទុមនិញច្រើនពេកអីចាត់ទុកថាជាផលនៃបាបចាស់ហើយខិតខំធ្វើអំពើល្អថ្មីដូចជារំលឹកគុណព្រះរតនត្រ័យថ្វាយគ្រឿងសក្ការៈចំពោះព្រះពុទ្ធជាម្ចាស់ជូនទេទានចំពោះលោកឪពុកអ្នកម្ដាយដាក់បាតព្រះសង្ឃឬក៏ធ្វើអំពើល្អផ្សេងផ្សេងជាការសាងបុណ្យថ្មីបុណ្យថ្មីជាឈ្មោះនៃសេចក្តីសុខផ្លូវចិត្តបុណ្យនោះនឹងជួយឲ្យអ្នកបានស្រស់បានសុខហើយអនាគតក៏បានភ្លឺថ្លាដែរជោគជតារាសីរបស់យើងម្នាក់ម្នាក់កើតឡើងអាស្រ័យខ្លួនយើងខ្លួនឯងជាអ្នកបង្កើតសូមគុំស្វែងរកសិរីសួស្តីពីខាងក្រៅឡើយបើចង់ឲ្យទេវតាអមនុស្សជួយអ្នកក៏អ្នកត្រូវតែមានបុណ្យឲ្យទេវតានោះជួយដែរបើអ្នកគ្មានបុណ្យសន្សំមកទេគ្មានព្រះឥន្ទព្រះព្រហ្មណាអាចជួយអ្នកបានឡើយខ្ញុំខំធ្វើល្អហេតុអ្វីខ្ញុំនៅតែមានទុក្ខច្រើនអ្នកខ្លះមានសមានចិត្តល្អមានចិត្តសប្បុរសអាណិតអាសូរជួយអ្នកដទៃច្រើនតែបែរជាមិនសូវបានសមប្រកបជួបរឿងទុក្ខសោកមិនចេះចប់មិនចេះហើយពេលខ្លះជួយគេហើយបែរជាគេរមិលគុណនិយាយអាក្រក់រហូតដល់ធ្វើទុក្ខបុកម្នេញមកវិញក៏សឹងមានអំពើល្អដែលអ្នកបានសាងហើយនៅតែជាអំពើល្អដដែលមិនប្រែទៅជាអាក្រក់ទេគ្រាន់តែវាមិនទាន់មានពេលឲ្យផលប៉ុណ្ណោះចំណែករឿងមិនល្អរឿងអកុសលដែលអ្នកបានជួបវាជាផលនៃកម្មចាស់កម្មចាស់ដល់ពេលត្រូវឲ្យផលគួរស្វែងយល់ផងដែរថាបុណ្យកុសលមានច្រើនលំដាប់ហើយបុណ្យទាំងនោះជួយអ្នកឲ្យបានស្រាលពីទុក្ខតាមលំដាប់ដែរកុសលថ្នាក់ទានលះចិត្តកំណាញ់លះចិត្តជាប់ជំពាក់កុសលថ្នាក់ទាននោះជួយអ្នកឲ្យមានគេស្រឡាញ់រាប់អានច្រើនមានកិត្តិយសគេឈ្មោះល្អនិងជាឧបនិស្ស័យនៃការរកទទួលទានមានបានតែកុសលថ្នាក់ទាននោះមិនអាចជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខផ្លូវចិត្តបានទេកុសលមួយទៀតដែលជួយអ្នកឲ្យរួចពីពៀវរាទៅថ្ងៃមុខគឺការរក្សាសីលបានដល់ការមិនបៀតបៀនមិនធ្វើឲ្យអ្នកដទៃក្តៅក្រហាយអ្នកជាមនុស្សមិនមានពៀទៅណាមកណាមិនសូវព្រួយបារម្ភក្នុងចិត្តព្រោះមិនបានធ្វើខុសហើយមិនសូវមានអ្នកមកបៀតបៀនអ្នកទេជៀសវាងតែអ្នកមានបាបកម្មពីអតីតជាតិមក កុសលថ្នាក់សិលជួយអ្នកឲ្យរួចផុតពីពៀវេរាទៅថ្ងៃមុខតែវានៅតែមិនអាចជួយអ្នកឲ្យរួចផុតពីសេចក្តីទុក្ខផ្លូវចិត្តបានទាំងស្រុងឡើយកុសលថ្នាក់ខ្ពស់ដែលអាចជួយអ្នកបានច្រើនក្នុងការសម្រាលសេចក្តីទុក្ខពីផ្លូវចិត្តគឺកុសលថ្នាក់ភាវនាដែលមានន័យថាការចម្រើនសមាធិការចម្រើនបញ្ញាដែលជួយអ្នកឲ្យមានចិត្តនឹងធឹងមិនសូវញាប់ញ័រនឹងរឿងរ៉ាវទាំងឡាយសមាធិសំដៅលើការវឹកហាត់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍តែមួយដែលនាំឲ្យចិត្តបានស្ងប់រងាប់បានត្រជាក់មិនសូវរវើរវាយមិនសូវច្របូកច្របល់ជួយអ្នកឲ្យបានសេចក្តីសុខតាមផ្លូវចិត្តច្រើនចំណែកឯការចម្រើនបញ្ញាសំដៅលើការស្វែងយល់អំពីដំណើរកើតរលត់នៃសង្ខាររៀនលះបង់ការប្រកាន់ចំពោះរឿងរ៉ាវការទាស់ចិត្តនិងការជាប់ចិត្តចំពោះបញ្ហាទាំងឡាយពេលអ្នកបានលះបង់នៅសេចក្តីប្រកាន់នោះពីក្នុងចិត្តរឿងរ៉ាវទាំងឡាយកើតឡើងក៏កំណត់ដឹងថាជាដំណើរនៃធម្មជាតិពេលមានហេតុក៏កើតឡើងពេលអស់ហេតុក៏រលត់ទៅឧបមាដូចជាភ្លើងចង្កៀងពេលនៅព្រេងក៏នៅសល់ភ្លើងពេលអស់ព្រេងអស់បញ្ឆេះភ្លើងក៏រលត់ទៅអ្នកកំណត់ដឹងនៅដំណើរនៃសង្ខារយ៉ាងនេះកាត់បន្ថយនៅសេចក្តីប្រកាន់សេចក្តីទុក្ខក៏ធូរស្បើយពីចិត្តអ្នកថ្ងៃនេះអាត្មានឹងអានសៀវភៅអប់រំចិត្តឈានទៅមុខមានអត្ថបទជាច្រើនអត្ថបទទី1និយាយពីអតីតកាលពីរប្រភេទបើជារឿងល្អរឿងបុណ្យកុសលអ្នកអាចរំលឹកវាឡើងវិញដើម្បីឲ្យចិត្តបានជ្រះថ្លាម្ដងទៀតតែបើជារឿងមិនល្អអ្នកអាចយកវាជាមូលដ្ឋាននៃការប្រុងប្រយ័ត្នលើក្រោយហើយអនុញ្ញាតឲ្យវាកន្លងហួសទៅកុំស្ដាយអីរំលឹកវាញឹកញឹកទៅនាំតែក្តៅក្រហាយចិត្តអញ្ចឹងរឿងពីអតីតឬក៏ក្នុងធម៌លោកហៅអារម្មណ៍ពីអតីតហ្នឹងបើវាជារឿងបុណ្យកុសលធ្វើទានថ្វាយគុំម៉ែថ្វាយគុំឪបានជួយសង្គ្រោះអ្នកនេះអ្នកនោះអាហ្នឹងយើងរំលឹកនៅក្នុងធម៌លោកហៅថាអបរាបរចេតនាមានន័យថាចេតនាសប្បាយចិត្តនឹងបុណ្យដែលធ្វើកន្លងផុតទៅហើយឧទាហរណ៍ថាធ្លាប់ធ្វើផ្លូវធ្លាប់ធ្វើស្ពានធ្លាប់ដាក់បាតលោកអីចឹងទៅអូសប្បាយចិត្តណាកាលនោះសប្បាយចិត្តមែនអាហ្នឹងចិត្តហ្នឹងវាស្រស់វារីករាយម្ដងទៀតហើយបានបុណ្យម្ដងទៀតហ្នឹងប៉ុន្តែបើផ្ទុយទៅវិញណាបើឧទាហរណ៍ថាអ្នកនេះនិយាយដើមអ្នកនេះធ្វើអីមិនត្រូវចិត្តចឹងយើងរំលឹករំលោកទៅវាក្តៅក្រហាយអាហ្នឹងតើតែយើងប្រញាប់ដូរចិត្តដូរអារម្មណ៍ហើយគិតថាវាជារឿងផលបាបចាស់ទៅចុះឲ្យវាហួសទៅនឹងអត្ថបទទី1និយាយពីអតីតកាលពីរប្រភេទអត្ថបទមួយទៀតនេះនិយាយពីនៅសល់ថា បើអ្នកបាត់បង់អ្វីៗស្ទើរអស់ពីខ្លួនយ៉ាងហោចណាស់អ្នកនៅសល់ជីវិតនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់រស់បន្តថ្ងៃបានលិចបាត់ទៅហើយអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាទៅចុះព្រោះបើមិនព្រមក៏វាបាត់ទៅហើយរៀនទទួលស្គាល់ការពិតរួចធ្វើដំណើរទៅមុខទៀតបើថាយើងបាត់បង់ទ្រព្យបាត់បង់ញាតិជាទីស្រឡាញ់ភរិយាស្វាមីអីចឹងចាស់យ៉ាងហើយគឺយើងនៅមានជីវិតដែរបើនិយាយដោយចំពោះដោយនៅក្នុងធម៌ទៅអតីតកាលហួសហើយរលត់បាត់ហើយអត់មានទេហើយអនាគតកាលក៏អត់មានដែរអ្វីដែលមានហ្នឹងគឺបច្ចុប្បន្នហ្នឹងទេហើយអាបច្ចុប្បន្នហ្នឹងក៏មិនទៀងទៅទៀតវារលត់ទៅហើយប៉ុន្តែបើយើងវល់អង្គុយស្ដាយកើតទុក្ខមិនសុខចិត្តអាហ្នឹងយើងអោបក្រសោបរឿងមិនល្អនៅក្នុងចិត្តដូចអោបភ្លើងអញ្ចឹងណាទោះជាបាត់អីក៏យើងនៅសល់ជីវិតបើយើងតាំងចិត្តថាចាប់ផ្ដើមសារជាថ្មីកុំខ្មាស់កុំអៀនអ្នកណាថាអីថាជីវិតខ្ញុំផឹងអាហ្នឹងយើងទៅមុខបានឆ្ងាយយើងស្រាលខ្លួនតើរៀនទូស្គាល់ថាពិតថាជីវិតហ្នឹងអញ្ចឹងខ្ញុំជួបរឿងខ្ញុំគេជួបរឿងគេហើយมันអាចដូចគ្នាទេជីវិតហ្នឹងថ្ងៃហ្នឹងអាត្មាអានសៀវភៅឈានទៅមុខបន្តសៀវភៅអប់រំចិត្តដល់អត្ថបទមួយនិយាយពីមេរៀនបើអ្នកសម្រេចចិត្តខុសចាត់ទុកថាជាបទពិសោធន៍ជាមេរៀនសម្រាប់ថ្ងៃក្រោយគ្មានអ្នកណាមិនធ្លាប់ខុសទេក្មេងធ្លាប់ដួលរាប់សិបដងទម្រាំចេះដើររឿងមិនល្អធ្វើឲ្យអ្នកឈឺចាប់តែវាជួយអ្នកឲ្យមើលបញ្ហាបានច្បាស់ជាងមុនស្គាល់មនុស្សប្រកបជាងមុនអានឹងវាធម្មតាអ្នកណាក៏ធ្លាប់ខុសដែរប្រៀបដូចថាក្មេងជិះកង់ដួលអញ្ចឹងដួលឲ្យងើបដួលឲ្យងើបរហូតវាចេះជិះមែនតែនអញ្ចឹងតែអង់គ្លីមៀធ្លាប់ធ្វើអំពើខុសឆ្គងធ្ងន់ធ្ងរមែនតែនប៉ុន្តែលោកបានទទួលឱវាទពីព្រះពុទ្ធហើយកែប្រែកំហុសបានក្លាយទៅជាព្រះអរហន្តអញ្ចឹងយើងរកស៊ីខាតយើងជួបមនុស្សមិនល្អគេបោកប្រាស់អីចឹងទៅអាហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានពេលខ្លះបាបឲ្យផលជួបរឿងមិនល្អអញ្ចឹងតើតែយើងចាត់ទុកថាហ្នឹងឯងជាមេរៀនជីវិតហើយធ្វើឲ្យយើងប្រយ័ត្នប្រយែងថ្ងៃក្រោយមុននឹងជឿពិចារណាឲ្យច្បាស់ហើយមានបញ្ហាកុំឲ្យសម្រេចចិត្តលឿនពេកទាំងកំហឹងអាហ្នឹងនាំឲ្យមានកំហុសមានវិបដិសារៈអត្ថបទមួយទៀតនិយាយពីបាបចាស់តាមច្បាប់កម្មផលយើងម្នាក់ម្នាក់សុទ្ធតែធ្លាប់សាងបាបកម្មខ្លះពីអតីតជាតិមកពេលបាបចាស់ឲ្យផលក៏ជួបរឿងមិនល្អជួបបញ្ហាទោះខំរត់ទៅណាក៏រត់មិនរួចសំបីព្រះពុទ្ធក៏មានបាបតាមឲ្យផលដែររឿងមិនល្អជាផលនៃបាបចាស់រីឯភាពមួម៉ៅក្តៅក្រហាយជាបាបថ្មីដែលធ្វើឲ្យរឿងកាន់តែអាក្រក់ឡើងហ្នឹងបើយើងនិយាយពីច្បាប់កម្មផលយើងវាសុទ្ធតែធ្លាប់ធ្វើបាបខ្លះធ្វើបុណ្យខ្លះពេលខ្លះបុណ្យឲ្យផលជួបរឿងល្អទៅពេលបាបឲ្យផលរកស៊ីខាតទៅគ្រោះថ្នាក់ចរាចរណ៍ទៅគេបោកអីចឹងទៅអាហ្នឹងវាមានពេលដែលបាបឲ្យផលអញ្ចឹង ហើយបើក្នុងពុទ្ធសាសនាសំដែងតែរឿងបាបកម្មហ្នឹងធ្វើឲ្យរត់ទៅណាក៏រត់មិនរួចទៅកដាលសមុទ្រទៅលើអាកាសទៅចូលក្នុងរូងភ្នំក៏បាបនឹងតាមឲ្យផលតល់តែបានសូម្បីតែពុទ្ធក៏ដោយអញ្ចឹងយើងកំណត់ដឹងអញ្ចឹងទៅថាហ្នឹងហើយយើងមានបាបកម្មចាស់ខ្លះអញ្ចឹងជួបឲ្យដោះស្រាយហើយទៅមុខទៀតកុំសំពីសំពួងអាហ្នឹងទើបមិនសូវធ្ងន់ណាអត្ថបទមួយទៀតនេះនិយាយពីជំពាក់គេមកសេរីអត្ថបទនេះសិតតែនិយាយពីរឿងកម្មផលជំពាក់កម្មគេដល់ពេលត្រូវសងគេវិញដំណើរក្នុងវដ្តសង្សារនេះមិនដឹងថាអ្នកធ្លាប់ជំពាក់កម្មពីអ្នកណាខ្លះដល់ពេលវេលាសមគួរអ្នកត្រូវទូទាត់កម្មឲ្យគេវិញហើយថែមទាំងឲ្យការគេផងអានឹងដូចខ្ចីលុយធនាគារអញ្ចឹងនឹងតែឲ្យការគេថែមពេលបាបឲ្យផលរួចហើយកម្លាំងបាបនោះក៏ធូរស្បើយខ្លះដែរតែបើអ្នកកើតទុកមួម៉ៅនឹងរឿងអាក្រក់នោះបាបនោះនឹងកើនកម្លាំងថែមឡើងវិញក្នុងអត្ថបទហ្នឹងចង់និយាយពីឧទាហរណ៍បាបកម្មយើងធ្លាប់លួចគេម្ដងយើងធ្លាប់សម្លាប់ប៉ះពាល់ជីវិតគេម្ដងដល់ពេលផលមកវិញដូចយើងយកដូងទៅដាំអញ្ចឹងមិនមែនបានមួយផ្លែមកវិញទេបានច្រើនធ្លាយច្រើនផ្លែអានឹងដូចក្នុងរឿងពុទ្ធសាសនានិយាយពីលោកតាម្នាក់យកចៀមទៅអាកដើម្បីយកសាច់មកទទួលភ្ញៀវគាត់ណោះហើយចៀមនឹងសើចលួតឆាត់កឆេងហើយស្រាប់ប្រសក់ទឹកភ្នែកហើយតានឹងសួរថាម៉េចបានម្ដងសើចម្ដងយំចៀមនឹងឆ្លើយថាខ្ញុំសើចពីព្រោះខ្ញុំរួចផុតពីកំណើតសត្វដេរិឆានរួចផុតពីកម្មហ្នឹងហើយខ្ញុំត្រូវគេសម្លាប់499ដងហើយជាតិហ្នឹងជាជាតិទី500ហើយរួចពីហ្នឹងទៅខ្ញុំផុតពីកំណើតជាសត្វដេរិឆានហើយចូលហេតុអីបានជាចៀមឯងយំចៀមហ្នឹងឆ្លើយថាខ្ញុំយំព្រោះអាណិតលោកតាឯងណាពីព្រោះខ្ញុំពីដើមក៏ធ្លាប់សម្លាប់សត្វចៀមដោយលោកតាឯងដែរដោយសារខ្ញុំសម្លាប់ហ្នឹងបានខ្ញុំត្រូវធ្លាក់នរកហើយមកកើតជាសត្វចៀមហ្នឹងត្រូវគេសម្លាប់499ដង500ទាំងជាតិហ្នឹងអញ្ចឹងតាហ្នឹងគាត់ភ្ញាក់ស្មារតីអញ្ចឹងខ្ញុំថាអាត្មាភាពគាត់ចង់ទាញត្រឡប់មកវិញថាចៀមហ្នឹងសម្លាប់គេម្ដងប៉ុន្តែដល់ពេលត្រូវគេសម្លាប់វិញ500ដងទាំងជាតិហ្នឹងអញ្ចឹងបាបកម្មហ្នឹងវាមានពេលខ្លះឲ្យផលអញ្ចឹងហើយឲ្យផលពេលខ្លះផ្ទួនគ្នាអត់ដូចគ្នាទេជីវិតហ្នឹងត្បិតថាកើតមកក្នុងផ្ទៃម៉ែតែមួយប៉ុន្តែវាសនាជីវិតរឿងរ៉ាវមិនដូចគ្នាអញ្ចឹងយើងទទួលស្គាល់ថាជីវិតហ្នឹងអញ្ចឹងហើយកំណត់ដឹងថាវាមានហេតុអញ្ចឹងបានវាជួបរឿងអញ្ចឹងហើយយើងសំបុណ្យសំកុសលជាទីពឹងទៅក្នុងលោកខាងមុខទៀតទៅក្នុងពេលខាងមុខទៅមិនមែនចាំបាច់ថាជាតិក្រោយទេធ្វើល្អបច្ចុប្បន្នក៏បានផលបច្ចុប្បន្នដែរយើងកុំឲ្យដេកកើតទុកចំពោះរឿងមិនល្អដែលកើតឡើងនឹងពីព្រោះដេកកើតទុកទៅវាធ្វើឲ្យបាបនឹងកើនកម្លាំងឡើងវិញទេមិនមែនបាបនឹងថយទេអាត្មានឹងអានសភៅអប់រំចិត្តឈានទៅមុខបន្តទៀតនេះដល់អត្ថបទមួយទៀតនិយាយពីមិនមែនទ្របអ្នកបើជាទ្របអ្នកមិនងាយបាត់បង់ទៅណាទេតែបើមានបាបកម្មពីមុនមកទ្របនៅនឹងមុខក៏យកមិនបានឬក៏ត្រូវបាត់បង់ទៅវិញបើអ្នកប្រឹងថែអស់ពីសមត្ថភាពហើយវានៅតែបាត់បង់មានន័យថាវាដល់ពេលត្រូវទៅហើយវាមិនមែនជារបស់អ្នកទេស្លឹកឈើពេលវាទុំវាត្រូវតែជ្រុះទោះបីអ្នកខាត់អង្វរក៏វាមិនស្ដាប់ដែរ។ អានឹងក្នុងន័យមួយដូចថាបើយើងថែរក្សារបស់ហ្នឹងវាអស់ពីចិត្តពីចង់ហើយ ហើយវានៅតែបាត់អាហ្នឹងយើងត្រូវទទួលស្គាល់ថាខ្ញុំប្រឹងថែអស់ហើយបើយើងមិនបានថែឲ្យបាត់អាហ្នឹងមកពីយើងបាបបច្ចុប្បន្នមិនមែនបាបអតីតទេវាផ្សំគ្នាដែរអាហ្នឹងណោះខ្ញុំកណាថាភាពធ្លាប់ចាំរឿងមួយពីមុនសម័យលោកពតញោមហ្នឹងគាត់នឹកថាគាត់ចេញពីភ្នំពេញគាត់អត់យករបស់របរអីច្រើនទេពលពតគេដេញឲ្យចេញពីភ្នំពេញគាត់គិតតែពីលក់របស់លក់របរយកលុយពីព្រោះលុយវាស្រាលយករបស់អីវាធ្ងន់អញ្ចឹងគាត់ដាក់លុយទាំងកាបូបទាំងបេយកទៅតាមខ្លួនគាត់ពេលចេញពីភ្នំពេញពលពតគេប្រកាសថាគេឈប់ចាយលុយហើយគ្រាន់តែដឹងថាគេឈប់ចាយលុយប៉ុណ្ណឹងគាត់ខូចសតិទៅមុខលេងរួចដូចថាសរសៃប្រសាទហ្មងរហូតដល់ថ្នាក់ក្រុមគ្រួសារត្រូវបោះបង់គាត់ចោលពីព្រោះយកទៅអត់កើតអាហ្នឹងដូចថាវាដល់ពេលទ្របនៅនឹងមុខស្រាប់តែវាខ្លាយទៅជារបស់អស់តម្លៃលីងហ្មងអាហ្នឹងដល់ពេលបើនិយាយក្នុងកម្មមានន័យថាបុណ្យដែលយើងត្រូវសោយផលទ្របនឹងអស់ដល់អញ្ចឹងទ្របនឹងទៅជារបស់អត់បានការនៅសម័យពុទ្ធកាលក៏មានដែរបើគាត់អន្សំទ្របមាសពេជ្រទៅស្រាប់តែចុងក្រោយរបស់នឹងបែរទៅខ្លាយទៅជាធ្យូងទៅវិញទៅនេះអត្ថបទមួយទៀតពិចារណាមិនបានល្អអាចថាអ្នកមិនបានពិចារណាឲ្យបានល្អិតល្អន់មិនបានសួរគេឯងឲ្យបានច្បាស់លាស់ចំណេះដឹងមិនគ្រប់គ្រាន់ធ្វើឲ្យគេបោកអ្នកបានឬត្រូវខាតបង់ទៅថ្ងៃក្រោយត្រូវចាំទុករៀនគិតគូរឲ្យបានល្អិតល្អន់មុននឹងសម្រេចចិត្តណាហើយចុះបើវាខុសទៅហើយឲ្យវារួចទៅចុះចាប់ផ្ដើមសារជាថ្មីអានេះគំនិតក្មេងខ្ចីពេលខ្លះយើងភ្លាត់ស្នៀតយើងឆាប់ជឿគេយើងមើលឃើញគេរអាហ្នឹងយើងអូបានទេដាក់ពឹបឡងចង់ទៅអាហ្នឹងវាជាការធ្វើប្រហែសក្នុងបច្ចុប្បន្នក្នុងធម៌លោកហៅថាបយោគវិបត្តិមានន័យថាសកម្មភាពបច្ចុប្បន្នហ្នឹងអត់ល្អការធ្វើប្រហែសបញ្ញាស្មារតីមិនគ្រប់គ្រាន់មិនបានសែបគប់កល្យាណមិត្តឲ្យបានត្រឹមត្រូវសម្រេចចិត្តខុសអាហ្នឹងវាត្រូវតែទទួលស្គាល់ថាវាខុសហើយខ្ញុំកណាអាត្មាភាពធ្លាប់ជួបប្អូនខ្លះដែលបើកអាជីវកម្មហើយដូចថាវាឡងចុងគាត់យកលុយឪពុកម្ដាយច្រើនណា4 10 ម៉ឺនដុល្លារអញ្ចឹងទៅគាត់បើកទៅយើងអត់មានបទពិសោធន៍យើងអត់ស្គាល់ទីផ្សារយើងអត់មានទំនាក់ទំនងជាមួយអតិថិជនត្រឹមត្រូវដួលដល់ដួលខូចចិត្តហើយនៅអោបកសោបអានឹងទុកអាលុយក៏ខាតអាចិត្តក៏ខូចចុងក្រោយកើតជំងឺសរសៃប្រសាទទៀតហើយនឹងគ្រោះថ្នាក់វាត្រូវតែប្រឡែងនឹងឯងម្ដាយឪពុកនឹងគ្មានយកទោសយកបៃកូនអីទេប៉ុន្តែកូននឹងអោបកំហុសនឹងមិនព្រមប្រឡែងបើមិនព្រមប្រឡែងក៏វាត្រូវតែខាតហើយ4 10 ម៉ឺនដុល្លារហ្នឹងអស់ហើយមានបានអីមកវិញកើតទុកប៉ុណ្ណាក៏វាអស់ដែរថ្ងៃហ្នឹងមកភាពនឹងអានសភៅឈានទៅមុខសភៅអប់រំចិត្តបន្តទៀតបងនេះអត្ថបទមួយនិយាយពីពិចារណាមិនបានល្អអាចថាអ្នកមិនបានពិចារណាឲ្យបានល្អិតល្អន់មិនបានសួរគេឯងឲ្យបានច្បាស់លាស់ចំណេះដឹងមិនគ្រប់គ្រាន់ធ្វើឲ្យគេបោកអ្នកបានឬត្រូវខាតបង់ទៅថ្ងៃក្រោយត្រូវចាំទុករៀនគិតគូរឲ្យបានល្អិតល្អន់មុននឹងសម្រេចចិត្តណាហើយចុះ បើវាខុសទៅហើយឲ្យវារួចទៅចុះចាប់ផ្ដើមសារជាថ្មី។